ិមិត្តជាទីមេត្រីទីបំផុតសម្ដេចតេជោហ៊ុនសែនចេញបទបញ្ជាបន្ទាន់ឲ្យយកសត្វកងងជូនទៅម្ចាស់វិញហើយនៅផ្ទះកំពង់ឆ្នាំងសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃត្រង់ថ្ងៃទី28ខែកុម្ភៈឆ្នាំ2023នេះបានចេញបទបញ្ជាបន្ទាន់ឲ្យមន្ត្រីដែលទទួលខុសត្រូវរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដែលបានចុះទៅចាប់សត្វកងោកនៅផ្ទះប្រជាពលរដ្ឋក្នុងស្រុកបរិបូរខេត្តកំពង់ឆ្នាំងយកទៅប្រគល់ជូនម្ចាស់ដើមគេវិញនៅផ្ទះនៅថ្ងៃនេះតែម្ដងការដាក់បទបញ្ជារបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីបានធ្វើឡើងបន្ទាប់ពីសម្ដេចទទួលបាននៅសំណូមពរពីមជ្ឈដ្ឋាននានាក្រោយមន្ត្រីរដ្ឋបាលព្រៃឈើចុះទៅចាប់សត្វកងោករបស់ប្រជាពលរដ្ឋដែលចិញ្ចឹមលក្ខណៈគ្រួសារនៅស្រុកបរិបូរគ្រាសម្ដេចក៏ជាអ្នកចិញ្ចឹមសត្វកងោកដូចគ្នានេះដែរសម្ដេចតេជោហ៊ុនសែនបានដាក់បទបញ្ជាយ៉ាងដូចនេះថាខ្ញុំសូមចេញបទបញ្ជាបន្ទាន់សូមឲ្យអ្នកទទួលខុសត្រូវដែលបានយកសត្វកងោកចេញពីផ្ទះរបស់ក្រុមគ្រួសារដែលចិញ្ចឹមសត្វនេះយកទៅជូនដល់ផ្ទះវិញតែម្ដងខ្ញុំមិនយល់ស្របនឹងទង្វើបែបនេះនោះទេយើងគួរតែលើកទឹកចិត្តឲ្យប្រជាជនចិញ្ចឹមសត្វដែលជិតផុតពូជប្រសើរជាងទៅចាប់សត្វដែលប្រជាជនខំចិញ្ចឹមយកមកទុកនៅកន្លែងមួយដែលមិនយូរប៉ុន្មានសត្វនេះនឹងស្លាប់ប្រសិនបើខ្វះការថែទាំខ្វះការយកចិត្តទុកដាក់ចាមហាជនមួយចំនួនពិតជាពេញចិត្តខ្លាំងមែនទែនចំពោះបទបញ្ជារបស់សម្ដេចពេលដែលយកសត្វកងោកទៅឲ្យម្ចាស់ដើមគេវិញសម្ដេចតេជោបានចេញបទបញ្ជាជាបន្ទាន់ឲ្យមន្ត្រីដែលពាក់ព័ន្ធទទួលខុសត្រូវដែលបានចុះទៅចាប់សត្វកងោកនៅផ្ទះប្រជាពលរដ្ឋនៅឯខេត្តកំពង់ឆ្នាំងនោះយកទៅឲ្យម្ចាស់គេវិញនៅក្នុងថ្ងៃនេះតែម្ដងបងប្រុសរូបនេះគាត់ប្រហែលជាសប្បាយចិត្តរកអ្វីប្រៀបផ្ទឹមពុំបានឡើយព្រោះថាគាត់ចិញ្ចឹមតាំងពីឆ្នាំ2014មកម្ល៉េះចិញ្ចឹមតិចរហូតកើនដល់ច្រើនដល់20ក្បាលហើយគាត់ស្រឡាញ់មើលថែខ្លាំងមែនទែនហើយសុកសុកស្រាប់តែមានគេមកដកហូតចេញពីខ្លួនបែបនេះក៏ពិបាកទទួលយកខ្លាំងណាស់អរគុណច្រើនប្រិមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា